ថ្ងៃនេះប្លែកអីឡានច្រើនមែនទែនបងអូនអើយគ្រាន់តែចាំអ្នកទៅចាប់ទូហ្នឹងចូលចិត្តកន្លះម៉ោងបាត់ហើយឥឡូវនេះគាត់មកចាប់ទូឲ្យហើយដោយសារតែស្ងាត់ឡានទូខ្សែគាត់រវល់ចាប់តែទូខ្សែបងអូនយើងទូ20នៅមុខគេអញ្ចឹងវារៀងយូរតិចអត់មានទូណាមកចូលច្រើនតែខ្ញុំមកទូហ្នឹងបងអូនឥឡូវនេះយើងតម្លាក់ហើយហើយនេះចាប់មកឆ្វាច់ឯងឆាប់បានចេញទៅវិញឥឡូវនេះចេញទៅវិញមានអីទលាយអស់លេងគេចាប់ទូតម្លាក់អស់ហើយបងប្អូនឆ្ងាត់ជ្រាបនេះឥឡូវយើងទៅចេញទៅធ្វើបងនៅមុខដើម្បីឲ្យគាត់ធ្វើបងហើយយើងឆាប់បានចេញបងប្អូនបាទបន្ទាប់ពីយើងមើលទូមើលអីហើយយើងចេញចាប់ផ្ដើមទៅតម្លាក់សបកទូហើយសម្រាប់ទូយើងតម្លាក់ទូ20ឥឡូវយើងបើកមកឡូទូ20មានទូមកមួយដែរបងប្អូនអែបនៅមុខខ្ញុំហើយដល់ពេលស៊ូគាត់ហ្នឹងទូគាត់សាងទេអត់តម្លាក់នៅចុះទេអត់តម្លាក់នៅកន្លែងដីទេបងអូនអត់តម្លាក់កន្លែងឡូទេគឺគាត់ចាំសាងលក់ឡាននោះគាត់ចាំសាងចូលលើកទូដាក់ឡានគេផ្សេងអញ្ចឹងណាអញ្ចឹងក៏លៀងលឿនដែរមានអីយូរទេហើយអាកចាប់រវល់តែចាប់ទូខ្សែបងអូនអើយនេះទូខ្សែចូលមកច្រើនមែនតើយើងជើងនេះប៉ះទូ20វារៀងយូរតិចរៀងយ៉ាក់តិចហើយឥឡូវយើងមកដល់ឡូទូ20នេះអត់អាកចាប់មកចាប់ឲ្យបងអូនស្រាច់ដល់មានអីនេះចាប់ឡើយតែចាប់ទូខ្សែឡើយទេអត់តន់ចាប់យើងទេចាំមើលមកស្ទុះទៀតយើងយកបងឲ្យគាត់ព្រោះកន្លែងហ្នឹងតែអត់ឡានគាត់មកចាប់ឲ្យទេតែគាត់ជាប់ដៃតម្លាក់ទូខ្សែបងអូនបើសិនជាយើងដឹកទូខ្សែក៏តម្លាក់លឿនដែរយើងមកទូ20នេះគឺនៅមុខគេនេះមានអីអត់មានឡានលេងហើយឡានគាត់ចាំសាងមួយនេះបងអូនបើអាសាសើគាត់មកអានោះមកឲ្យបងប្អូនអាសាសើគាត់មកអញ្ចឹងបានសាងឡានមួយទៀតហើយឡានមួយទៀតនោះគាត់ឃើញកំពុងតែតម្លាក់ទូខ្សែហ្នឹងគាត់បត់ក្បាលនោះទៅសាងនៅហ្នឹងហើយខ្ញុំបត់ទៅមិនកើតបងអូនហើយដោយសារតែឡូទូ20គឺនៅមុខគេនេះឯងបើយើងបកទៅវិញហ្នឹងគាត់បាក់ដេញឲ្យយើងមកវិញអាដែលហ្នឹងព្រោះឡូយើងត្រូវតម្លាក់នេះបងប្អូនឡូទូ20ឥឡូវចាំគាត់មកស្ទុះទៀតគេលោកគាត់មកអញ្ចឹងណាបងអូនចាំមើលយើងបើកទៅមុខអែបជាមួយឡូយើងនេះនេះបងប្អូនឡូទូ20យើងអែបនៅហ្នឹងមកតាមមកស្ទុះទៀតគាត់តម្លាក់ទូខ្សែអស់គាត់មកហើយបងអូនអត់នៅយូរទេឆាប់បានចេញទៅធ្វើបងឥឡូវយើងអែបនៅហ្នឹងសិនហើយចាំមើលគាត់មកលេងនឹងចូលកន្លះម៉ោងហើយបងអូនអើយទូខ្សែថ្ងៃហ្នឹងចូលច្រើនមែនតើចូលច្រើនមែនតើឥឡូវអែបចាំគាត់នឹងសិនហើយចាំមើលតម្លាក់ទូខ្សែហើយគាត់មកហេនិយាយដើមផុតមិនតន់ផុតពីមាត់ហ្នឹងបងអូននេះមកបាត់ហើយយើងឲ្យបងគាត់ហើយហើយគាត់ឲ្យចាំនៅហ្នឹងសិនគាត់ពងឲ្យហើយដៃដាក់ទូខ្សែសិនព្រោះទូខ្សែចូលច្រើនមែនតើហើយឲ្យគេតម្លាក់ទូឲ្យអស់ទៅរៀងស្រួលដែរបានយើងចេញទៅវិញរៀងទលាយអញ្ចឹងណាបងអូនឥឡូវយើងបត់ចេញទៅវិញហើយមានអីតម្លាក់មកផ្លេតណាហើយទូខ្សែទូ20យើងនេះមានតម្លាក់យូរដូចទូខ្សែទេទូខ្សែគឺស្ទះឡានច្រើនហើយទូ20នេះអត់មានឡានទេតែអត់មានអាកចាប់ចាប់ឲ្យជាប់តម្លាក់ទូខ្សែឡើយឥឡូវនេះយើងមកដល់នេះមានអីបងប្អូននេះស្ងាត់ចាស់នេះទលាយវឹងស្រួលចេញផងឥឡូវយើងបើកទៅធ្វើបងនៅមុខទាំងអស់គ្នាបងអូនអើយតបងក្បាលឡានឲ្យច្រកចេញដោយសារតែកន្លែងបងស្រីគាត់អ្នកមើលទូហ្នឹងគាត់អត់បានធ្វើបងក្បាលឡានទេមានអ្នកធ្វើបងក្បាលឡានផ្សេងនៅអូហ្វីសមុខឥឡូវយើងបើកទៅច្រកមុខទាំងអស់គ្នាច្រកចេញហ្នឹងបងអូនព្រោះមានច្រកចូលច្រកចេញផ្សេងអាច្រកយើងចូលមិញអត់មានបត់ទៅវិញបានទេនេះបងប្អូនយើងបត់ទៅតាមស្ដាំយើងបើកមកត្រង់ហ្នឹងគឺបត់ស្ដាំគឺយើងចេញច្រកចេញហើយបងអូនច្រកចេញនៅមុខហ្នឹងគឺឡានច្រើនមែនតើបងអូនអើយមកតម្លាក់សបកទូរំតែតម្លាក់ហើយប៉ះតែទូខ្សែទូ20អត់មានលេងមានតែខ្ញុំ2អ្នកឡានបងគាត់សាងហ្នឹងរំតែគេមកចាប់ឲ្យបងអូនអើយចាប់មកនឹងចូលចិត្ត1ម៉ោងឥឡូវយើងបងក្បាលឡានបងអីហើយយើងអាចចេញទៅបានហើយនេះបងប្អូននេះกระดาษបងក្បាលឡានពេលយើងបងក្បាលឡានហើយមានប្រសិទ្ធមានអីហើយយើងអាចចេញបានហើយប្រាប់តាសាន់សុកមុខហ្នឹងគឺយើងចេញបានហើយបងអូនព្រោះយើងឆ្លៀតពេលទៅពីនេះរោធ្វើឡានបន្តិចបងអូនរោធ្វើឡានបន្តិចតបតែងវាអញ្ចឹងណាឥឡូវនេះយើងចាប់ផ្ដើមធ្វើបងចេញហើយចាប់បានចេញទៅកន្លែងជាងបងប្អូនអូខេបាយ។